ba prime division na nyom tam nang do live ton ne pek tv ba pe ni samatkech ba pop rong kao ba samatkech rong kao jmroh ban phea ka khai che ba chap ban prue nien ba pi kanchok khum tam long ba pe ni nyom kong tae phea ka live ton neu muk ba ni ba kuek samatkech ba kompong tae phea ka khot khluon ba chuen song sai neak dae mien thnam nien chmuon pi kanchok khum tam long បាទសមាជិកចម្រុះបាទប្រិយមិត្តជនបាទកំពុងតាមដានការ live តនៅ TVSB បាទគឺជាខ្លួនផ្សាយបាទគឺសមាជិកចម្រុះគាត់ធ្វើការឆែកអាវុធបាទនៅមុខវត្តសំបូរមាសបាទតាមផ្លូវ217ធ្វើការឆែកបានជូនខ្លួនផ្សាយដែលមានឆ្នាំមានចំនួន2កញ្ចប់នេះតែម្ដងបាយច្រាស់ទេអើលៀនថយគាត់បាទនៅខណ្ឌដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទគឺសមាជិកចម្រុះបាទគាត់ធ្វើការឆៃឆេបាទអាវុធជាតិផ្ទុះបាទអាវុធជាតិផ្ទុះក៏ធ្វើការគាត់ខ្លួនបានជូនសង្ស័យបាទម្នាក់ដែលមានឆ្នាំញៀនចំនួនបាទ2កញ្ចក់ខ្លួនតែម្ដងតែយើងមិនចោលតែ2នាក់អីរៀងរបស់សានយកបាទខ្ញុំមិនជឿគឺឡាននឹងសែននៅផេក TVSB ដែលខ្ញុំបាទកំពុងធ្វើការឡាយផ្ទាល់អត់ទៅថតមកមកថយមកវិញហើយបាត់ខំទេសាំតោវាអត់តែបងមើលតែតោតោតោវាតាលេតោបាទទៅចុះទៅចុះទៅណាតោវាចុះមកសុំមកតោនៅពីណាតោអូវាលើមកវិញលើមកតោមកតោទៀតបាទនេះគឺបាទគឺជាជនសង្ស័យដែលសមាជិកចម្រុះបាទគាត់ធ្វើការឆែកអាវុធបាទនៅតាមបណ្ដោយផ្លូវ217គាត់ធ្វើការគាត់ខ្លួនបាទជនសង្ស័យបាទដែលមានការបាទកាន់នេះអាស្គួរកាន់អាឈប់ហើយនោះសាំតោវាធ្វើការឆែកឆេបាទឃើញឆ្នាំញៀនចំនួន2កញ្ចក់ភូមិរួមជាមួយនឹងម៉ូតូសាំង016មួយគ្រឿងតែកាប់វិធៀងមកឃើញអូអានេះពេកចឹងអើឃើញចាប់ជាប់តតតស្មារតីទេបាទមកនេះហើយគឺជាបាទសមាជិកចម្រុះខ្ញុំសូមសរសើរដល់សមាជិកបាទដង្កោចម្រុះដង្កោដែលគាត់ធ្វើការឆែកអាវុធជាតិទូក៏ធ្វើការគាត់ខ្លួននឹងជនសង្ស័យដែលមានឆ្នាំមានបាទចំនួន2កញ្ចប់តែម្ដងបាទឥឡូវត្រូវបានសមាជិកបាទទៅខាងដង្កោគាត់យកជនសង្ស័យដែលមានឆ្នាំញៀនបាទធ្វើការចាឆៃវុតបាទមានឆ្នាំញៀនក្នុងទីកញ្ចប់ភូមិតែម្ដងយកទៅធ្វើការសាសួរនៅអធិការខណ្ឌកោព្រមនឹងជនមើលមុខមកណែមើលណែមិនដល់ម៉ែណែឆ្នាំម៉ែបាទព្រមនឹងជនឥឡូវត្រូវជនសង្ស័យត្រូវបានសមត្ថកិច្ចបាទខណ្ឌដង្កោបាទសមាជិកចម្រុះដែលកំពុងតែធ្វើការបាទធ្វើការទៅឆែកជីវិតនៅមុខវត្តសំបូរមាសតាមបណ្ដោយផ្លូវ217បាទក្នុងសង្កាត់ខណ្ឌដង្កោខណ្ឌដង្កោរាជធានីភ្នំពេញក៏ឆែកឆេវឃើញឆ្នាំញៀនចំនួន2កញ្ចប់ធំតែម្ដងហើយធ្វើការបាទយកជនសង្ស័យយកទៅអធិការខណ្ឌដង្កោដើម្បីធ្វើការសួរនាំបាទហើយនេះគឺកម្លាំងកងរាជវុធហាត់ចម្រុះតែម្ដងបាទកំពុងតែធ្វើការឆែកឆេអាវុធការជីវិតទុះនៅតាមបណ្ដោយផ្លូវ217បាទក្នុងសកាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញតែម្ដងអីបងវាសួរបងអីបងមិញធ្វើការខត់ខ្លួនជន់សង្ស័យមិញបានឆ្នាំញៀនចំនួនចំនួនហ្នឹងក៏ចាប់បងពេលដៃវិញព្រោះចឹងពេលដៃក៏តំណាងជាតិថាឯកភាពហើយក៏មកញៀនអត់មានដៃវិញបងតើធ្វើចឹងគេថាយើងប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 ងមេម៉ែបាត់បងសូមជួយតបសុភាដល់ខ្ញុំអ្នកយកព័ត៌មាន TVSB បងហើយមិញធ្វើការគាត់ខ្លួនមិញស្មានឆ្នាំញៀនចំនួនហ្នឹងក៏ចាប់បងបាទពីកញ្ចក់ធំបងពីកញ្ចក់ធំបងបាទបាទហើយបងធ្វើការឆៃឆេអាវុធជាតិទូនៅតំបន់ណាដែរបងផ្លូវ217មកគាត់ផ្លូវ217មកគាត់សុភាបាទបាទបាទដើម្បីឆៃអាវុធជាតិទូបងបាទបាទបាទហើយមុននេះបងកងកម្លាំងផងបងធ្វើការឆែកម៉ូតូមួយគ្រឿងដែលមានឆ្នាំញៀននៅជាប់នឹងខ្លួនតែម្ដងបងបាទបាទបាទហើយបងមានឈ្មោះដែរបងចូច័ន្ទសៀងទីអាប៉ារួងខណ្ឌខណ្ឌកៅបងបាទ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 អរគុណច្រើនអរគុណបងបាទបងគាត់ជារួងខណ្ឌកៅដែលគាត់ដឹកនាំកម្លាំងចម្រុះតែម្ដងព្រមនិកជនចូលឆែកអាវុធទៀតទុះនៅតាមបណ្ដោយផ្លូវ217បាទក្នុងខណ្ឌសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញក៏ឆែកឆេបានបាទឆ្នាំញៀនចំនួន2កញ្ចប់ក្រុមតែម្ដង
ឲ្យជួនសង្ស័យបើរួមនឹងម៉ូតូត្រូវបានសមត្ថកិច្ចបាទខណ្ឌនគរដឹកយកទៅធ្វើការស៊ូនាំនៅអធិការខណ្ឌនគរតែម្ដងបាទនេះគឺសមត្ថកិច្ចកំពុងធ្វើការឆាយវត្តជាតិទូនៅតាមបណ្ដោយផ្លូវ2បាទ17បាទអរគុណប្រិមិត្តដែលនិយមតាមដានរកការ live តនៅ page TVSB ដែលខ្ញុំបាទកំពុងធ្វើការ live តនេះគឺនៅតាមបណ្ដោយផ្លូវ217បាទខ្ញុំសង្កត់បន្តខណ្ឌតរីទនីភ្នំពេញគឺកំពុងសមត្ថកិច្ចបាទកំពុងតែធ្វើការឆាយជីវិតជាទុះបាទហើយនឹងតាមបណ្ដោយផ្លូវនេះតែម្ដងដើម្បីគុំគុំមានសុខភាពហើយដើម្បីកែលម្អនៅក្នុងរាជធានីភ្នំពេញឲ្យសុខភាពផងដែរបាទអរគុណប្រិមិត្តដែលយំតាមដានរកការ live តនៅ Fake TV SB ខ្ញុំនឹងចាប់ការ live ប៉ុណ្នេះហើយសូមអរគុណដល់ប្រិមិត្តដែលយំតាមដានរកការ live តហើយសូមជួយ like ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជូនពរប្រិមិត្តក្នុងឱកាសថ្ងៃបុណ្យបិណ្ឌខាងបិណ្ឌបាទកាន់បិណ្ឌនៅថ្ងៃនេះផងដែរបាទសូមអរគុណជូនប្រិមិត្ត